ពាន់ខោនេះលក់យ៉ាងណាធ្វើអីណាកុំលខន់ធ្វើមួយឲ្យចេញជារូបរាងបានផលចាំទៅមួយទៀតហើយបើមិនស្ដាប់អាត្មាទេកុំធ្វើអត់មានឲ្យលោកលំទេឲ្យធ្វើតាមដំណើរទៅមួយឲ្យបានផ្លាច់ហើយចាប់មួយទៀតមួយឲ្យបានមួយទៀតលោកថាជាកូនប្រុសពួនណាលោកថាមានកូនប្រុសមួយទៀតទី5ឡាយជាមហាសេដ្ឋីហើយ តោះឥឡូវមកនេះនេះនេះ ហើយ3ខែបងអូយលោកបាត់មកទៀត ត្រីដាក់អីគេត្រី តែដាក់នៅក្នុងនេះក្នុងចានដែកនេះមើលអស់ហើយអូអញដាក់ត្រីថងអញតិចយកទៅ ចូល ។